ស្រីហើយបានសុខមិនមែនឃើញដៃគូទេណាបាត់ឃើញបាទមិនដែរតែម្ដងឯងឃើញគាត់ពោះជាងមកតិចអូពោះជាងទៀតបាទម៉ែតម៉ែតបានគេបានខ្ញុំម៉ែតចិនគាត់សូម៉ែត8អូម៉ែត8ឯងគាត់ខ្ពស់គូនឹងដឹងល្អលេងហ្នឹងមើលតែបាទដឹងជាល្អមើលធ្លាប់ប៉ះហិរងឯងកាលពីមុនមកធ្លាប់ធ្លាប់ប៉ះលទ្ធផលមិនដែរហិរងលទ្ធផលខ្ញុំឈ្នះឈ្នះឈ្នះអត់ទេមើលតើអ៊ីរ៉ង់គេល្អដែរតាមការប៉ះលើកមុនអ៊ីរ៉ង់គេសើល្អដៃហើយដៃនឹងស៊ូអត់ដៃស៊ូដែរបាទបាទកែងអីមិនដែរកែងខ្ញុំមានតែមួយមួយច្បាស់ច្បាស់ហើយចាស់យើងមិនដែរត្រៀមកែងត្រៀមអីលេងមកត្រៀមធំត្រៀមគ្រប់ទាំងអស់គ្រប់បានបាទការតាំងចិត្តមិនដែរមើលតើប៉ះអ៊ីរ៉ង់លើកនេះតាំងចិត្តរបស់ខ្ញុំគឺគោះខំប្រឹងឲ្យអស់ពីសមត្ថភាពអូខេបាទតាំងឡើងឲ្យអស់ហើយកែហាត់អីអត់អីណាហាត់អត់អីបុកពេញហ៎ពេញមានបដូរបច្ចេកទេសទម្រង់នៃការហាត់ខ្លះហ្នឹងតើពីទៅខ្ញុំបដូរបច្ចេកទេសតិចតួចមកតាមសុខហ៎បាទសុខសុខសុខខាងជើងភីច្រើនបងប្អូនជើងថាគេវិញនឹងស្ទើរចិត្តតិចហ៎ការពុតល្អតែស្ទើរចិត្តបាទមានអាចបន្ថែមថាអពុលចិត្តហ្នឹងឲ្យលះលះតិចបានទេខាងថែមថែមទាំងអស់ហើយតែអស់ហើយណាបាទការពោះមុនមុនហ្នឹងពោះកំរងនេះយើងឈរនិយាយទៅកពោះកពោះឆ្អឹងបានដល់ផ្លែបាទតែបងប្អូនយ៉ាងរៀងស្ទើរចិត្តតិចបើចិត្តរៀងលះតិចបាយផាំងផាំងផាំងគឺពិបាកហៅដៃគូដែរបាទជូនពរបាទជួបស្អែកបាទជួបជ័យ